បើសិនជាលោកអ្នកមានកង្វល់អំពីបញ្ហាស្បែកមុខកើតមុនសូមទទួលយកនៅប្រសិទ្ធភាពដែលបានមកពីការសំរម្យខាងវត្ថុជាមួយនឹងសារធាតុសំចម្រាញ់ចេញពីសសក្រមដែលជាធាតុសំជួយការពារដល់ស្បែកមុខព្រមទាំងបន្ថែមនៅ AC Solution ដែលផ្សំពីផ្លែក្រូចឃ្វិចដែលមានមុខងារជួយដល់ស្បែកមុខដែលមានសភាពទ្រុឌទ្រោមស្បែកដែលមានសភាពទ្រុឌទ្រោមនឹងទទួលបាននូវភាពស្រស់ស្អាតវិធីដោះស្រាយបញ្ហាស្បែកមុខកើតមុនរបស់លោកអ្នកគឺ Atomy AC